បាទសួស្តីបងប្អូននេះតើតើទៅនឹងវីដេអូបាទរបៀបបាទ set service ទៅលើបាទ iX 68បាទ30ឬក៏ iX បាទ6 7 7អីជាដើមបាទនេះបាទបាទអញ្ចឹងអឺបាទវិធី set បាទគឺយើងបាទចុចបាទអឺខាងក្រោមមុនបាទចុចខាងក្រោមហើយបន្ទាប់មកបន្ទាប់ពីមានភ្លើងហើយបានយើងបាទចុចខាងលើបាទឥឡូវបាទហើយយើងដាក់ដៃចឹងមកបាទបាទប៉ុន្តែយើងចុចចុចខាងក្រោមមុនបាទចុចប៉ុបមកបាទហើយបន្ទាប់មកគឺយើងបាទចុចខាងលើបាទចុចខាងក្រោមមុនហើយបន្ទាប់មកចុចខាងលើបាទប៉ុបមកពេលវា load ភ្លើងសបែបនេះយើងដកដៃខាងក្រោមបាទដកដៃខាងក្រោមមកបាទនេះបាទបន្ទាប់មកគឺយើងចុចបាទ1បាទហើយភ្លើងលឿងហ្នឹងរាប់1 2 3 4 5បាទប្រលែងមកបាទអញ្ចឹងវា load ដែរបាទវា load បាទរហូតដល់ភ្លើងសនេះបាទវាបាទវានៅនឹងបាទមួយកន្លែងបាទយើងបាទចូលទៅកន្លែងកុំព្យូទ័របាទដើម្បីចុចបាទយើងរងចាំរហូតដល់វាបាទនៅនឹងបាទនៅនឹងបែបនេះបាទអញ្ចឹងឥឡូវយើងចូលទៅកន្លែងបាទកុំព្យូទ័រម្ដងបាទបាទបន្ទាប់មកគឺយើងបាទទទួល service មួយដែលខ្ញុំនឹងផ្ញើជូនបាទហើយយើង save វាដាក់ទៅលើ desktop មកបាទខ្ញុំ save វាខ្ញុំផ្ញើវាចូលទៅបាទតាម Telegram ឬក៏ Telegram បងបាទដល់ពេលដែលបង save ហើយបងបាទបើកវាមកចុចបើកវាមកបាទវា load បែបនេះបាទបាទបន្តមកគឺចុចបាននេះហើយបន្តមកគឺយកយកអាកដាលនេះមកបាទបាទយកអាកដាលមកចុចបមកគឺវា load បែបនេះមកហើយបាទវា load ផ្ទាំងបែបនេះបាទយើងអត់ចាំបាច់អីច្រើនទេគឺយើងចុចតែក្រោមនេះមួយទៅបានហើយ full បាទចុចអាក្រោមបាទនេះរាប់មក1 2 3ខាងក្រោមនេះចុចទៅតាមនេះមកបាទចុចទៅប៉ុណ្ណឹងចុច OK មកគឺបានហើយរួចជាការស្រេចហើយបាទអញ្ចឹងវីដេអូបាទរបៀបបាទ set service គឺមានតែប៉ុណ្ណឹងសម្រាប់បាទ IX 6 30ឬក៏បាទ IX 67 7 68អីហ្នឹងគឺបាទអីសិតតែត្រូវទាំងអស់បាទអញ្ចឹងតាក់ទងទៅនឹងវីដេអូក៏មានតែប៉ុណ្ណឹងបាទអរគុណច្រើនបាទ។